ទៅវិញឯណា រៀបលាម៉ាក់មីង ណែណែអ៊ីឲ្យលុយទុកចាយកំទុកហ្នឹងណា អូយអរគុណច្រើនម៉ាក់មីង អឺអ៊ីទៅហើយ អឺម៉ូន ចាម៉ែ មាញ់ឃើញកធូឲ្យលុយហ៎ ហ្នឹងហើយគាត់ឲ្យទុកចាយអ៊ំទូក ហឹមកូនឯងចេះចាយអីមកឲ្យម៉ែមកម៉ែទុកឲ្យមកកូនមក អេម៉ែអញ្ចឹងរហូតយកលុយខ្ញុំទៅដែរឲ្យខ្ញុំវិញហង កូនឈួតម៉ែណាចង់បានលុយកូនហ៎មកឲ្យម៉ែទុកឲ្យមកយ៉ាត់បាត់បើកូនឯងចង់ទិញអីកូនឯងប្រាប់ម៉ែមកម៉ែទិញឲ្យ ចឹងក៏បានដែរ Yeah, boy. អូកតាបនេះស្អាតម៉ែដាក់បតោងតុក្កតាទៀតមកលយដាច់គេហ្មងលយអញទុកនៅម៉ែសុំគាត់សិ No, no, no. ម៉ែម៉ែអាលុយខ្ញុំទុកនៅម៉ែឯងហ៎ អើហើយមិន ខ្ញុំចង់សុំម៉ែឯងទិញកតាបថ្មី ថាកតាបចាស់វាមិនបានចង់បានថ្មីហ្នឹងអាចាស់មានតន់ខូចមានតន់ដាច់លហែកអីណាប្រើវាសិនទៅចង់បានថ្មីស្អីអស់ទៅលុយអត់ប្រយោជន៍នេះជំនាន់អញគ្មានកតាបស្ពីទៅរៀនដូចនឹងឯងទេគេដាក់ទៅថង់យួរសភៅទៅរៀនទេ ចឹងឥឡូវខ្ញុំសុំទិញតុក្កតាមួយមកចឹង យ៉ាហ៊ីឲ្យទៀតតុក្កតាតុក្កតាវាបានប្រយោជន៍ស្អីពេលទិញហើយហ្នឹងហ៎វាចេះដាំបាយឲ្យស៊ីហ៎ អូយម៉ែឯងជួយឲ្យលុយខ្ញុំវិញមក ថាទុកនៅម៉ែនឹងហើយអត់បាត់កូនឯងចង់ទិញអីប្រាប់ម៉ែមកចាំម៉ែទិញឲ្យ អូ my god អីកូននេះមកទាលុយស្អីបាញ់យកលុយវាទិញថៅបៅអស់ហើយនេះមានដឹងអត់ព្រឹត្តិការណ៍11 11មកដល់ទៀតហើយយើងទិញអីវ៉ាន់តាមថៅបៅហើយដាក់ promote code របស់ ZTO Express យើងនឹងទទួលបាន promotion ជាច្រើនហើយសូមបញ្ជាក់អតិថិជនចាស់អតិថិជនថ្មីគឺប្រើបានដូចគ្នាហើយប្រើបាននៅក្នុង app ថៅបៅភាសាចិននេះនេះពេលដែលយើងទិញអីវ៉ាន់ណាយើងចូលបំពេញកូដនៅកន្លែងនេះសម្រាប់អតិថិជនថ្មីគឺយើងប្រើលេខកូដ ZTO New លេខ1អតិថិជនចាស់ប្រើលេខកូដ ZTO KH លេខ2សម្រាប់សេវាកម្មដឹកជញ្ជូនខ្ញុំទុកចិត្តតែ ZTO ឯង ZTO ដឹកផ្លូវគោករយៈពេលពី5ទៅ7ថ្ងៃផ្លូវអាកាសពី1ទៅ2ថ្ងៃដល់ផ្ទះយើងហើយហើយកុំគិតថាផ្ទះយើងនៅឆ្ងាយ ZTO ទៅដល់ណាព្រោះអី ZTO មានសាខារហូតដល់300សាខាទូទាំងប្រទេសកម្ពុជាហើយបើអត់ចេះកំងអីវ៉ាន់ពីចិនទេឆាតទៅ page ZTO Cambodia គេនឹងបរៀនយើងទិញអីវ៉ាន់ពីចិនឲ្យចេះស្ទាត់ជំនាញហ្មងមួយវិញទៀតពេលដែលយើង download ZTO app យើងនឹងទទួលបាន coupon 5ដុល្លារ